រថយន្តបែនដឹកដីម៉ាក់ពុយស៊ូមួយគ្រឿងបើកបរខ្វះការប្រុងប្រយ័ត្នវ៉ាជែងជ្រុលឡើងពីលើខឿនផ្លូវចិញ្ចើមផ្លូវនេះបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋបណ្ដាលឲ្យក្មេងស្រីអាយុ8ខែម្នាក់រងរបួសត្រូវបានបញ្ជូនទៅកាន់ទីពេទ្យផងដែរខ្ញុំនៅ4នាក់ប៉ុន្តែនៅជុំជាមួយគ្នានឹងកូនហ្នឹងពួកតាដេកនៅលើបាវអ៊ីហ្នឹងទេដល់ពេលកូនហ្នឹងគាត់បាត់ជើងខ្ញុំក៏មួយទឹកមួយអីឲ្យហ្នឹងទៅលើកចេញពីគ្នាគ្នាបានប្រហែលជា1ម៉ែត្រ1ម៉ែត្រហ្នឹងទៅខ្ញុំក៏ជុះខ្លួនគ្នាហ្នឹងរកសិក្ខាទុកដុំហ្នឹងមកដល់លឺខាងនឹងឡាននឹងមកពីណាដែរវាខាងហើយអាតុកខ្ញុំលក់ទៀតទឹមហ្នឹងបងទឹកក្តៅហ្នឹងវាស្កាត់អាតុកហ្នឹងវាស្កាត់លើអាធានហ្នឹងហើយកូនហ្នឹងវាចោលបាក់លក្ខណៈខ្លួនវាភ័យខ្ញុំក៏លើកកូនខ្ញុំមករត់ឡើងមកចេញមកខាងក្រៅមកកូនខ្ញុំតែ8ខែបងបានតុកហ្នឹងស្កាត់ម្លឹងចេញពីម៉ែហ្នឹងទេបងថ្ងៃមួយឆ្នាំថ្ងៃមួយនេះមើលស្ថានភាពឡានហ្នឹងយ៉ាងម៉េចទេបងវាលឿនលឿនមកបាទបាទគឺពូទៀតបើអត់ឈឿនផ្លូវវិញចូលចប់ហ៎យើងយកតកងតប៉ុកចាំឲ្យពូគាត់សុំចោលចាស់គ្នាកងឡានគាត់ថាគាត់កិច្ចឡានបាទកិច្ចឡានគាត់មកពីខាងបៃហោដល់ពណ៌ពេលគាត់កិច្ចទៅបានចូលសកោតចូលផ្ទះគេបាទកូនង៉ែត8ខែរងរបួសត្រូវកញ្ចក់ត្រូវអីបាទយកតប៉ែតអីបងប្អូនបានឯកំពុងអឹមបើដល់គោក្នុងផ្ទះបាទទ្វារស្អីស្អីខ្ទេចខ្ទីអស់ហើយបងប្អូនអើយបាទមិនដឹងថាគាត់បើកវ៉ាជែងកិច្ចយ៉ាងម៉េចទេបានលឿនមឹងមឹងបាទខឿនផ្លូវកពស់ណាណៃបុកមកចូលទម្លុះទៀតបាទដំណឹងស្រាយសាច់ប្រាក់បន្តជាមួយក្រុមហ៊ុនបញ្ចាំស្រាប់ច្បាប់888 Aquas Cash ដាក់បញ្ចាំទ្រព្យសម្បត្តិរបស់លោកអ្នកជាមួយនឹងទំនុកចិត្តសុខភាពនិងសេវាកម្មរហ័សទាន់ចិត្តហើយសេចក្តីប៉ះកម្លាំងឆេមពីនប្រជាប្រហើយជាមួយរសជាតិម៉ង់តាបង្ហាញសក្តានុពលរបស់អ្នកជាមួយ New Isuzu D-Max Unlock Your Potential ហើយសេចក្តីប៉ះកម្លាំងមីស៊ីនហាមអពលទុកព្រឹងមុខជានិចប្រហុកម៉ែរួយប្រើបាត់គ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខ Wycam អ៊ីនធឺណិតជម្រើសដ៏ពេញនិយមសម្រាប់កិច្ចហត្ថានិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទបាទសូមលំអរកាយគ្រប់និងអនុញ្ញាតជម្រាបសួរប្រិមិត្តសារព័ត៌មាន TV Facebook ជាទីមេត្រីបាទមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបង្កឡើងដោយរថយន្តបែនដឹកដីម៉ាក់ពុយស៊ូមួយគ្រឿងបើកបរខ្វះការប្រុងប្រយ័ត្នវ៉ាជែងជ្រុលបាទឡើងពីលើខឿនផ្លូវចិញ្ចើមផ្លូវនេះបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋបណ្ដាលឲ្យក្មេងស្រីអាយុ8ខែម្នាក់រងរបួសត្រូវបានបញ្ជូនទៅកាន់ទីពេទ្យផងដែរហើយករណីគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងនៅចំណុចផ្លូវ217កែងនឹងផ្លូវបាទ105បាទក្នុងរងវងមូលបាទរងវងមូលគួរស្រូវភូមិកណ្ដាលសង្កាត់រលួសខណ្ឌដកោរាជធានីភ្នំពេញនៅគណៈវេលាម៉ោង2បាទរសៀលត្រូវនឹងថ្ងៃទី18ខែកក្កដាឆ្នាំ2024យើងនេះហើយសូមទស្សនាទិដ្ឋភាពទាំងស្រុងនឹងជួបជាមួយនឹងពូម្ចាស់ផ្ទះខាងលើនេះផងដែរបាទមានអ្នករងរបួសប្រមាណអ្នកដែរនៅក្នុងហេតុការណ៍ដែលឡានបុកចូលផ្ទះបងនេះបងមែនអាអូនតូចមួយបងបាទស្រីបងស្រីអាយុ8ខែបាទឥឡូវជួងគាត់ទៅកាន់យកទៅពេទ្យបាទហើយបងបាទទៅពេទ្យឯកជននេះពេទ្យឯកជនបាទបាទបាទហើយពេលដែលរងរបួសហ្នឹងគាត់នៅគុំអឹមអីទាំងនោះហ្នឹងនៅមួយខ្ញុំអីហ្នឹងនៅមួយគ្នាបាទហើយបាទបាទមើលស្ថានភាពឡានហ្នឹងយ៉ាងម៉េចដែរបងលឿនយ៉ាងពេលលឿនលឿនបងបាទបាទបាទសំឡាងបងហើយមានខឿនខ្លួនទៀតបើអត់ខឿនផ្លូវវិញបាទចូលចប់ហ៎បាទហើយនៅក្នុងផ្ទះហ្នឹងប្រហែលអ្នកបងទាំងអស់ដែលនៅក្នុងកន្លែងហ្នឹងហើយនៅកន្លែងហ្នឹងកូនខ្ញុំ2បាទ5 6នាក់6នាក់បាទបាទហើយចុះសំរិះខូចខាតហ្នឹងមានទាទឹមមានអីក្នុងការខូចខាតអស់ខូចខាតអស់តិចទីអស់លីទូហាងទូអីបាទអស់បាទវាបាក់អីអស់លីបាទហើយកូននៅរបស់ម៉ាណែដែរបងតែមួយបង1 8ខែ8ខែបាទបងយកទៅពេទ្យបាទទេបងទៅពេទ្យបាត់ហើយ
ហើយតកងកណាតាយហើយជើងបាទមើលបងមុនពេលកាត់ហើយនេះយ៉ាងម៉េចដែរបងឡានហ្នឹងបើកយ៉ាងម៉េចឲ្យបងនៅក្នុងផ្ទះគ្នាម្នាក់អ្នកបងខ្ញុំនៅ4នាក់បាទប៉ុន្តែនៅជុំជាមួយគ្នានឹងជាមួយកូន3ក៏ប៉ុន្តែកូនហ្នឹងគាត់មកតាដេកនៅលើបើអ៊ីហ្នឹងទេបាទដល់ពេលកូនហ្នឹងគាត់បត់ជើងខ្ញុំក៏មួយទឹកមួយអីអស់ហើយហ្នឹងទៅលើកចេញពីគ្នាគ្នាបានប្រហែលជា1ម៉ែត្របាទ1ម៉ែត្រហ្នឹងទៅខ្ញុំក៏ជួយខ្លួនគ្នាហ្នឹងរកសៀកខោទឹកដុំហ្នឹងហើយតែយកធៀកហ្នឹងលើកមកហ្នឹងមកដល់លឹងផាំងនឹងឡានហ្នឹងមកពីណាដែរវាផាំងហើយអាតុកខ្ញុំលក់ទៀតទឹមហ្នឹងបងទឹកក្តៅហ្នឹងវាសកាត់អាតុកហ្នឹងវាសកាត់លើអាទៀនហ្នឹងហើយកូនខ្ញុំវាចូលបាត់ដាក់កណាត់ខ្លួនខ្ញុំវាភ័យខ្ញុំក៏លើកកូនខ្ញុំមករត់ឡើងមកចេញមកខាងក្រៅមកបាទហើយអូនស្រីយុបានខែដែរបងកូនខ្ញុំតែ8ខែបងអូតែ8ខែឥឡូវខ្ញុំផ្ញើតែគេយ៉ាងនឹងរឹងហើយឥឡូវហ្នឹងកុំបានតុកហ្នឹងសកាត់រឹងចេញពីម៉ែហ្នឹងទេបងថ្ងៃមួយឆ្នាំមួយថ្ងៃមួយនេះបាទហើយតែខ្ញុំហ្នឹងក៏មិនតន់បានហូបបានតែហាប់បាយបានមួយម៉ាត់ហ្នឹងបាទអឡឹងបលឹងដឹងស៊ីអាចស៊ីអីដល់ណាទេអានោមក៏ចង់លេចនោមនោមចាញ់ដែរហើយបងនៅក្នុងផ្ទះហ្នឹងគ្នាម៉ែអ្នកកំពុងនៅក្នុងផ្ទះដែរកំពុងកាត់ហែនហ្នឹងកាត់ហែនហ្នឹង3នាក់នៅខាងក្រៅដៃនៅខាងក្រៅហើយតែកូននឹងមើលខ្ញុំ3នាក់តែកូនស្រីហ្នឹងគាត់ទៅរៀនមួយទៅម៉ៅមិញអូចាំហើយគាត់បើកហ្នឹងគាត់អត់មានមើលអត់មានអីទេបងហើយខឿនគេឡើងប៉ុណ្ណាប៉ុណ្ណៃនេះមើលទៅតាមស្ថានភាពគាត់បើកហ្នឹងយឺតឯលឿនហ្នឹងមើលទៅខ្ញុំគាត់ប្រជាពលរដ្ឋសួរគាត់គាត់សួរថាគាត់តិចតុកតុកគាត់កិច្ចគាត់ថាបើគាត់អត់កិច្ចគាត់ត្រូវគ្រូអ្នកជាងនឹងទៀតបាទកាត់កិច្ចតុកតុកទេមែនទេដូចមែនទេគាត់ថាគាត់កិច្ចតុកតុកហើយឥឡូវហ្នឹងមកបុកអាចក្រានទៀតទៅទូកាហ្វេរបស់ខ្ញុំហើយឥឡូវទូទីអាំងរបស់ខ្ញុំទូទីផាក់ឡូវដែលខ្ញុំជួលឲ្យគេហ្នឹងគាត់តិចតិចអស់4 5នេះ5 6នេះកាណីបងនេះដល់ស្អីស្អីខ្លះបងនេះហើយឥឡូវនេះឥឡូវធាខ្ញុំគាត់តិចអីគាត់តិចអស់ឥឡូវដល់ពេលអញ្ចឹងខ្ញុំខាត់ទាំងពេលខ្ញុំរស់ស៊ីទៀតបាទឥឡូវទៀតទៅហ្នឹងហើយទៅរៀបចំមិនតាន់បានលក់ទៅបាន2ហ្នឹងបាទចុះអូនទូច8ខែហ្នឹងយកទៅប៉ែតឥឡូវយកទៅប៉ែតមកវិញឯងប៉ែកថាអត់អីទេបងគាត់ថាគាត់ក្រហមមុខក្រហមអីចឹងបងឥឡូវគាត់លុយគេខ្ញុំផ្ញើតែគេបានឥឡូវវាអត់មានកន្លែងគេនេះបាទចាបងរឹងរឹងតិចតិចរឹងតិចអីហ្នឹងបាទអរគុណបងចាចាបងដល់កិច្ចសុភាពដល់ចាបងជំនាញស្មុកបាទចាបងគាត់ថាគាត់ហ្នឹងមែនខ្ញុំគាត់ថាសំណពោឡានទូទៅឲ្យតែបដល់ដំងមូមិនថាឡានទូធំទេហើយក៏ play នេះមួយបាច់តែក្ផ្លេឮទេបងមើលមើលទៅមកដល់ហ្នឹងមានអាក្ផ្លេឌឺគ្នាទៀតបងជួងកាគ្នាដេកញ៉ាក់អាក្ផ្លេឡានហ្នឹងទៀតឡានទូចឡានធំសំណុំបើមកដល់ដំបងមួហ្នឹងក៏ក្ផ្លេឮពេកចង់យើងស្គាល់គ្នាមិនស្គាល់គ្នាក៏អត់ត្រូវក្ផ្លេដេញគ្នាអញ្ចឹងដែរបងហើយងងាយកូនខ្ញុំញ៉ាក់តែក្ផ្លេឡានទេបាទអរគុណបងអរគុណចាបងបាទហើយយើងឃើញហើយបងប្អូនប្រិមិត្តតាមការបញ្ជាក់និងរៀបរាប់ពីលោកពូម្ចាស់ផ្ទះខាងលើគាត់បានបញ្ជាក់ប្រាប់មកកាន់អង្គភាពសារព័ត៌មានទី Facebook ថាផ្ទះគាត់ហ្នឹងគឺគាត់លក់ទាទឹមទៀមបងហ្នឹងបាទហើយគណៈពេលនោះមានកូននឹងកូនតូចបាទអាយុ8ខែក្មេងស្រីហ្នឹងហើយនឹងសមាជិកគាត់5 6នាក់កំពុងតែនៅក្នុងផ្ទះហើយសំណាងមែនទែនដែលទឹកក្តៅទឹកស្អីនេះភ្លើងស្អីនេះអត់ប៉ះពាល់ទៅដល់គាត់គ្រាន់តែរងរបួសក្មេងស្រីតែប៉ុណ្ណោះហើយក៏ត្រូវបានបញ្ជូនទៅកាន់ទីពេទ្យហើយរថយន្តនេះបានបើកបោក្នុងទិសដៅបាទហើយយើងមិនដឹងថាគាត់បើកលឿនបាទមកពីផ្លូវជាតិលេខ2បាទវងមូលនេះមិនដឹងជាគាត់បើកលឿនហើយក៏គិចជាមួយនឹងរថយន្តមួយគ្រឿងទៀតបាទបណ្ដាលឲ្យមកបុកឡើងមកលើខឿនបាទផ្លូវនេះបាទកំពស់ប្រហែលជា3តឹកហើយក៏បន្តលបឿនមកបុកចំផ្ទះគាត់នេះតែម្ដងបងប្អូនប្រិមិត្តបណ្ដាលឲ្យរងការខូចខាតដូចជាសម្ភារៈបាទនេះប្រដាប់លក់ទាទឹមទាអំពងទាអីនឹងបងប្អូនប្រិមិត្តហើយទ្វាទះទ្វាអីនឹងគាត់ខ្ទេចខ្ទីអីបងប្អូនប្រិមិត្តបាទសំណាងមែនទែននៅក្នុងហេតុការណ៍កាំងលើនេះបាទគ្រាន់តែរងរបួសក្មេងស្រីអាយុ8
ខែតែបំណោះបងប្អូននៅប្រិមិត្តហើយយើងឃើញនេះជាទស្សនវិជ្ជាបាទបាទយើងឃើញនេះរថយន្តនេះគឺម៉ាកពុយសូពាក់ផ្លាកលេខបសីអនុបាទ 3A3605 បងប្អូននៅប្រិមិត្តបាទនេះបាទហើយចូលបាទខ្ទេចទីអស់បងប្អូនបាទយើងឃើញនេះខ្ទេចទីអស់បាទរបស់របរអីបាទអឺដល់ណាឡើងមកសំណាំងដែរមានខឿនកល់កង់ក្រោយបាទបាត់មកអត់រួចបាទទើបគឿងនៅនឹងតែម្ដងបាទហើយតកង់ហ្នឹងគឺត្រូវបានសមត្ថកិច្ចនាំខ្លួនទៅប៉ោះហើយបាទសួរបន្តិចមកលោកនេះកង់រថយន្តយើងនាំខ្លួនទៅកាន់ប៉ោះនគរបាលបាទបាទនៅប៉ោះនគរបាលបាទអញ្ចឹងនៅក្នុងហេតុការណ៍ហ្នឹងថាមានតែក្មេងស្រីអាយុ8ខែម្នាក់ទៀតដែលរោរបួសបាទរបួសតិចតួចឥឡូវមកគាត់យកទៅពេទ្យឥឡូវយើងយកតកង់ទៅប៉ោះចាំឲ្យពួកគាត់សុំចរចាគ្នាបាទបាទបាទមើលទៅអាចដឹងថាស្ថានភាពយើងស៊ូគាត់ថាគាត់យ៉ាងម៉េចបានតកង់ឡើងគាត់ថាគាត់កិច្ចឡានបាទកិច្ចឡានគាត់មកពីខាងវៃហូដល់ពណ៌ពេលគាត់កិច្ចទៅបានចូលចូលចូលផ្ទះគេបាទបាទគាត់មកពីខាងតាខ្មៅបាទបាទអរគុណច្រើនលោកនេះនគរបាលប៉ោះរដ្ឋបាលសកាត់លួសបងប្អូនប្រិមិត្តបាទលោកលឿនដែរបាទចុះមកដល់ភ្លាមភ្លាមហើយដើមចោមហ្នឹងបាទគាត់បានបញ្ជាក់ឲ្យថាយកតកង់យកស៊ូនោមហ្នឹងថាគាត់កិច្ចឡានគេមកគ្រឿងទៀតបាទហើយក៏ជ្រុលចកោតមកមកបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋបាទបណ្ដាលបែកបាក់នេះបងប្អូនប្រិយមិត្តបាទនេះសំណាងឯនេះបាទហើយក្មេងនេះកំពុងអឹមដោះគោអឹមអីបាទនេះបាទបាទនេះជាករណីគ្រោះថ្នាក់ចរាចរណ៍បាទយើងឃើញឯងបងប្អូនប្រិយមិត្តនេះជាសារមួយដែលជម្រាបទៅដល់បងប្អូនយើងដែលជាពិសេសបងប្អូនបាទជាទីស្រឡាញ់ជាទីគោរពដែលកំពុងតែកាន់ចកោតរថយន្តបាទធំតូចក្តីបាទនៅលើដងផ្លូវក៏ដូចជាអ្នកបើកបរម៉ូតូបាទបង្កើនការស្រងប្រយ័ត្នឲ្យបានខ្ពស់បំផុតបាទបាទកូនង៉ែត8ខែរងរបួសត្រូវកញ្ចក់ត្រូវអីបាទយកទៅពេទ្យអីបងប្អូនបាទអ្នកកំពុងអឹមបើកដោះគោក្នុងផ្ទះបាទទ្វារស្អីស្អីខ្ទេចខ្ទីអស់ហើយបងប្អូនអើយបាទមិនដឹងថាគាត់បើកវ៉ាចេញកិច្ចយ៉ាងម៉េចទេបាទលឿនមឹងមឹងបាទខឿនផ្លូវកពុះណាណៃបុកមកចូលទម្លុះទៀតបាទណាឥឡូវកូនក្មេងស្រីនេះយកបញ្ជូននៅកាន់ទីពេទ្យអីបាទបាទបងប្អូនប្រិយមិត្តជាទីមេត្រីដែលលោកកំពុងតែធ្វើការតាមដាននិងការទស្សនាការផ្សាយពីក្រុមការងារសារព័ត៌មានទី Facebook ដែលមានខ្ញុំបាទលោកវិចិត្រកំពុងតែធ្វើសេចក្តីរាយការណ៍និងជម្រាបជូនបាទនៅចំណុចកាត់ហេតុបាទជាប់នឹងរងមូលគួរស្រូវបាទស្ថិតនៅផ្លូវជាតិលេខ2បាកែងនិងផ្លូវ217បាទក៏ដូចជាផ្លូវ105បាទស្ថិតនៅក្នុងភូមិកណ្ដាលបាទសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញនៅគណៈវិលីម៉ោង2រសៀលបាទត្រូវនៅថ្ងៃទី18ខែកក្កដាឆ្នាំ2024នេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបាទដោយសារតែរថយន្តបែនដឹកដីម៉ាកពុយសូបាទមួយគ្រឿងបើកបរមានការធ្វេសប្រហែសបាទកិច្ចពីរថយន្តមួយគ្រឿងទៀតបាទជ្រុលដល់បុកខឿនផ្លូវនេះបាទឡើងទៅបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋដែលនៅចិត្តធនាគារខាងលើនេះបណ្ដាលឲ្យក្មេងស្រីបាទអាយុបាទ8ខែម្នាក់គឺរងរបួសត្រូវបានបញ្ជូនទៅកាន់ទីពេទ្យហើយចំណែកឯតកង់រថយន្តបាទត្រូវបានបងប្អូនប្រជាពលរដ្ឋក៏ដូចជាសមត្ថកិច្ចបាទនាំខ្លួនយកទៅធ្វើការសាកសួរនៅប៉ោះនគរបាលរដ្ឋបាលសង្កាត់រលួសផងដែរហើយតាមការបញ្ជាក់ពីសមត្ថកិច្ចបាទនគរបាលប៉ោះរដ្ឋបាលសង្កាត់រលួសលោកបានដឹងថាដោយសារតែគាត់
អ្នកបើកបរហ្នឹងគាត់កិច្ចឡានគេមួយគ្រឿងទៀតបាទធ្វើដំណើរក្នុងទិសដៅពីកើតមកឡាច់បាទពីព្រះហូមកតាមបដ ாய் ផ្លូវជាតិលេខ2មកគេវងមូលនេះហើយក៏កិច្ចបាទជ្រុលលបឿនតបុកចូលផ្ទះបងប្អូនប្រជាពលរដ្ឋខាងលើនេះតែម្ដងហើយឥឡូវនេះគឺថាសមត្ថកិច្ចបាទលោកបានចុះមកដល់គោលដៅកន្លែងកើតហេតុដើម្បីភាគីទាំងពីរលោកធ្វើការសម្របសម្រួលដោះស្រាយគ្នាមួយជំហានសិនបើសិនណាដោះស្រាយអត់ត្រូវលោកនឹងប្រគល់ទៅឲ្យសមត្ថកិច្ចជំនាញផ្នែកចរាចរណ៍នៃអត្តកាឋាននគរបាលខណ្ឌដង្កោយកទៅរក្សាទុកនិងរងចាំធ្វើការដោះស្រាយគ្នាបន្តទៀតទៅពេលក្រោយនេះជាករណីគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងសូមបងប្អូនយើងបើកបរបកើនៅស្មារតីប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតបាទបើកបរសូមគោរពនៅច្បាប់ចរាចរណ៍ផ្លូវគោកទាំងអស់គ្នាបើកបរសូមមេត្តាកំវាចេងបាទខ្លាចមានជួបនៅហេតុការណ៍បែបនេះកើតឡើងនៅលើដងផ្លូវបាទយើងឃើញសំណាងដែលគ្រាន់តែមនុស្ស5 6នាក់នៅក្នុងផ្ទះគឺរងរបួសតែក្មេងស្រីអាយុ8ខែតែម្នាក់ទេបាទដោយសារតែត្រូវបំបែងកញ្ចក់ត្រូវអីនឹងបងប្អូនប្រិមិត្តបាទយើងឃើញបាទបាទអរគុណប្រិមិត្តទូទាំងអ្នកជនជាទីមេត្រីដែលលោកកំពុងតែធ្វើការតាមដាននិងការផ្សាយព័ត៌មានបឋមនៅក្នុងហេតុការណ៍ករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះហើយរាល់ពាក្យពេចន៍ដែលកាយវិការត្រង់ប្រការណាមួយសូមសម្ដេចអាដាមលំទាវអ្នកអាជ្ញាលោកលោកស្រីប្រិមិត្តសារព័ត៌មានទី Facebook មេត្តាខន្តីនិងអភ័យទោសដល់យើងខ្ញុំផងព័ត៌មានលំអិតយើងខ្ញុំនឹងធ្វើការអាប់ដេតរាយការណ៍ជូននៅតាមគេហទំព័ររបស់សារព័ត៌មានទី Facebook នៅពេលក្រោយបន្តទៀតនឹងសូមលំអរកាយគោរពជូនពរសម្ដេចអាដាមលំទាវអ្នកអាជ្ញាអស់លោកលោកស្រីប្រិមិត្តសូមឲ្យបានជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងវិដិពិណៈកំបីគ្លៀងគ្លៀតឡាយសូមអរគុណសូមគោរពលាបង្ហាញសក្តានុពលរបស់អ្នកជាមួយ New Isuzu D-Max Unlock Your Potential ពេលជាពលកំឡុង Missing Powerful ទុកនឹងមុខជានិច្ចប្រហុកម៉ែរួយប្រើបាត់គ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខ Wycam អ៊ីនធឺណិតជម្រើសដ៏ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទដំណាក់ស្រាយសាច់ប្រាក់បន្តជាមួយក្រុមហ៊ុនបញ្ចាំស្របច្បាប់888 Upfastcash ដាក់បញ្ចាំទ្រព្យសម្បត្តិរបស់លោកអ្នកជាមួយនឹងទំនុកចិត្តសុវត្ថិភាពនិងសេវាកម្មរហ័សទាន់ចិត្តហើយសេចក្ដីកំពុងឆេមពីនប្រជាប្រហើជាមួយរសជាតិម៉ង់តា Yeah.